ស្រីជាជាងអ្នកដែលនៅប្រចាំហាង Quicker របៀបបើកកុងតឺនិងរបៀបកាត់អញ្ចឹងខ្ញុំធ្វើវីដេអូនេះបង្ហាញអញ្ចឹងណាអញ្ចឹងដំបូងយើងបើកកុងតឺយើងបើកអាដុំនេះសិននេះកន្លែងចុចវាកន្លែងនេះនឹងចុចមកហ្នឹងហើយលឺពឺតមកវាលឺសលេងអញ្ចឹងហ្នឹងហើយវាលឺសលេងអញ្ចឹងហើយបន្ទាប់មកគឺយើងបើកកុងតឺយើងខុសពីគេដោយសារវា error window អញ្ចឹងយើងអត់បានចុះចូលអញ្ចឹងយើងធ្វើតែវាខូចប៉ុន្តែយើងមានវិធីបើកខុសវាអញ្ចឹងណាបើជាទូទៅកុងតឺធម្មតាគាត់បើកប៉ុណ្ណឹងគឺវាចេញកម្មវិធីមកប៉ុន្តែកុងតឺហាង Quicker អត់ទេពេលយើងចុចអាហ្នឹងហើយយើងចុចអានេះអាលេខ2នេះអក្សរនេះអក្សរលេខ2អញ្ចឹងយើងចុចវាញាប់ចឹងមកនេះវាចេញចឹងហើយយើងចុចវាញាប់រហូតដល់វាចេញផ្ទាំងមួយហ្នឹងហើយចុចចឹងមកចុចចឹងរហូតមកនេះដល់ដល់វាចេញផ្ទាំងអញ្ចឹងណាហើយបន្តមកគឺយើងចុច yes ហើយគឺយើងចុចអានេះចុចអានេះចុចហ្នឹងណាចុចហ្នឹងហើយនេះចុចហ្នឹងហើយយើងយកអក្សរមួយនេះយើងយកអក្សរមួយហ្នឹងហើយបន្តមកគឺយើងចុចអានេះខាងក្រោមយើងយកអានេះយើងយកហ្នឹងយកហ្នឹងហើយយើងចុចអានេះយើងចុចហ្នឹងហើយបន្តមកយើងចុចអានេះហ្នឹងហើយចុចហ្នឹងហើយយើងបន្តយើងចុចអានេះហើយបន្តមកគឺយើងចុចនេះអាលេខ10នេះលេខ10នេះចាំមកចុចហ្នឹងមកហើយចុចនេះមួយទៀតមកចាំមកកុងតឺយើងដើរដំណើរការជីទូទៅបើកុងតឺយើងអត់ខូចយើងគ្រាន់តែចុចប៉ុណ្ណឹងវាចេញកម្មវិធីនេះដូចចែកហ្មងអញ្ចឹងណាអានេះដោយសារវា error ជួយវា error អានេះវា error window យើងអត់បានចុះចូលវានេះវាចេញមកអញ្ចឹងហើយវាចេញចាំមកយើងទុករហូតដល់វាចេញកម្មវិធីអញ្ចឹងមកហើយជាងណាដែលគាត់នេះយើងយកអានេះយើងអាចនឹងប្រាប់របៀបបើកអញ្ចឹងណាហើយនឹងប្រាប់របៀបកាត់វាទៅអញ្ចឹងទៅនឹងឲ្យចាំវាដើរស្រួលតិចទៅបន្តិចនឹងវែងតិចហើយហ្នឹងហើយដាក់ចូល Telegram វានឹងយូរដែរចំយូរម៉េះនេះវាចេញហើយចាំវារហូតដល់ចេញមកអានេះនៅហាងអញ្ចឹងវាសារកុងតឺវាខូចដូចនិយាយអញ្ចឹងកុងតឺយើងវាខូចវា error window នេះអញ្ចឹងពេលបន្ទាប់ពីយើងចេញកម្មវិធីមកយើង refresh វាយើងចុចឲ្យខាងនេះចុចហ្នឹងមកហើយយើងចុចអាទី3ចុចចឹងឲ្យច្រើនដងមកឬក៏យើងចុចអាហ្នឹងហើយយើងចុចអាលេខ5នេះក៏បានដែរនេះលេខ5នេះហ្នឹងយើង refresh វាថាវាដើរ smooth ល្អវាដើរ smooth ល្អអូខេតោះពេលយើងដើរ smooth ល្អហើយយើងចូលកម្មវិធីយើងមកនេះកម្មវិធី Career យើងហ្នឹងចុចអានេះក៏បាននេះចុចអានេះក៏បានយើងចុចលើនេះក៏បានដែរអញ្ចឹងចុចមួយណាក៏បានដែរអញ្ចឹងយើងចុចហ្នឹងមកយើងចុចចឹងមកហើយយើងចេញកម្មវិធីវាមកហើយជាងចឹងណាយើងធ្លាប់បរៀនមកយល់ហ្នឹងហើយបន្ទាប់មកយើងចុចអានេះវាចេញចឹងមកចុចអានេះខ្ញុំអត់សូវជាអក្សរណាប៉ុន្តែខ្ញុំចំណាំហ្នឹងហើយបន្ទាប់មកភ្ញៀវឧទាហរណ៍ភ្ញៀវគាត់ចង់សេអក្សរអីដូចខ្ញុំចុចសេអញ្ចឹងណាឧទាហរណ៍ថាខ្ញុំចង់សេ A B C ចុចខ្ញុំចុចមកអក្សរ A B C ចឹងទៅហ្នឹងហើយអញ្ចឹងបន្ទាប់មកយើងចុចអានេះដើម្បីយើង select បានចែកអញ្ចឹងហ្នឹងហើយបន្ទាប់មកយើង select ចែកមកហើយបន្ទាប់មកយើងរើ font ឧទាហរណ៍ថាភ្ញៀវគាត់យើងរើអញ្ចឹងទៅហ្នឹងហើយមួយអញ្ចឹងទៅឧទាហរណ៍ថាភ្ញៀវគាត់ឆ្លាញ់មួយណាចង់បានអានេះចង់បានអាណាអញ្ចឹងឧទាហរណ៍ភ្ញៀវចង់បានអានេះហ្នឹងហើយយើងយកអាហ្នឹងមកយកអ្វីដែលគាត់ចង់បានអញ្ចឹងមកបាទចុចចឹងមកហើយបន្ទាប់មកយើងចាក់ទំហំអាសញ្ញាឡើងទៅលើនេះអាហ្នឹងគេហៅកម្ពស់ឡើងទៅលើអញ្ចឹងភ្ញៀវចង់បានប៉ុន្មានឧទាហរណ៍ថាខ្ញុំចង់បាន5មានន័យថា5ហ៊ុនណាហ្នឹងហើយ5ហ៊ុនអញ្ចឹងយើងចុច5មកហើយចំពោះអានេះអាចទៅតឹងបដ ாய் ចែកឧទាហរណ៍ថាភ្ញៀវគាត់ចង់បានប៉ុន្មានគាត់ចង់បានមួយទឹកកន្លះអញ្ចឹងខ្ញុំចុចលេខ15មកមួយទឹកកន្លះហ្នឹងហើយចាំមកវាចេញទំហំដែលគេចង់បានអញ្ចឹងណាដែលគេចង់បានហើយបន្ទាប់មកគឺយើងសេវកាត់វាមកតែប៉ុណ្្នឹងមកយើងសេវចេះហើយយើងចុចនេះ control នេះអក្សរមក control Q E ហើយបន្ទាប់មកយើងសេវមកចេះសេវមកធ្វើម៉េចឲ្យយើងចាំមកឧទាហរណ៍ថាខ្ញុំដាក់អក្សរ A អញ្ចឹងខ្ញុំចុច A មកហ្នឹងហើយខ្ញុំចុច A អញ្ចឹងមកហើយខ្ញុំយកពាក្យ yes អញ្ចឹងមកអញ្ចឹងខ្ញុំចូលទៅកម្មវិធីបើកកាត់នេះចូលកម្មវិធីអាក្រហមនេះកម្មវិធីនេះអញ្ចឹងចុចអាហ្នឹងមកនេះ
ហើយបន្តមកយើងចុចចាញ់ចឹងមកយើងចុចអានេះនេះចុចអានេះចុចអាហ្នឹងហើយតមកយើងចុចអានេះហ្នឹងហើយចុចអាហ្នឹងមកយើងដល់រកពាក្យអក្សរ A យើងចង់សរសេរវាក៏បានដែរយើងសរសេរសរវាចេះក៏បានដែរ A ក៏បានដែរយើងអុសបើចេះអក្សរ A ដែលយើងសែវហ្នឹងហើយចឹងមកនេះឃើញអក្សរខ្ញុំសែវហើយបន្តមកចុចអានេះចុចអាហ្នឹងនេះដើម្បីយើងគ្រប់វាចេះយើងចុចអានេះចុចអាហ្នឹងមកហើយយើងបន្តមកយើងចុចអាម៉ៅនេះខាងនេះអុសវាទៅចេះអុសវាចឹងមកហើយបន្តមកយើងចុចរូបអក្សរកាត់រូបអក្សរកាត់ចឹងមកហើយបន្តមកយើងយកពាក្យ yes ពាក្យ yes ហើយអានេះគឺមានផ្ដេកមានហូតមកចេះចឹងមានន័យថាពេលតែអក្សរវាបាញ់ឡើងទៅលើចេះចឹងមានន័យថាអក្សរគឺវារត់កាត់មកចេះរត់កាត់មកអញ្ចឹងណាហើយបើសិនជាយើងចង់បានអក្សរឲ្យវារត់ទៅអញ្ចេះចឹងយើងចុចអានេះចុចចឹងមកឲ្យអក្សរវារត់មកបដ ாய் ចេះមកចឹងមកចឹងហើយបន្តមកយើងចង់ចឹងហើយយើងចុចអានេះមកនេះចុចអាក្តារនេះចុចអាក្តារនេះហើយវាចេញតម្រងចឹងហើយយើងទៅស្រែម៉ាស៊ីនយើងបើកម៉ាស៊ីនចឹងម៉ាស៊ីនយើងគឺយើងបើកអានេះមកបើកកងតាក់ហ្នឹងមកបើកកងតាក់ហ្នឹងហើយបន្តមកយើងស្រែជើងវានេះស្រែជើងវាចឹងមកហើយបន្តមកយើងដាក់កាត់វាមកហ្នឹងហើយយើងដាក់ចឹងមកហើយបន្តមកយើងចុចអានេះចុចអាហ្នឹងមកអាក្តារហ្នឹងមកវាចេញភ្លើងពណ៌លឿងចឹងយើងចុចអាសញ្ញាព្រួញរត់ទៅនោះចឹងយើងចុចមកហ្នឹងហើយចុចចឹងមកហើយយើងចុចជើងនេះចុចអានេះមកដើម្បីឲ្យវានេះកុំឲ្យវានៅសមមហុនណាកុំលាតវាមហុនចេះហ្នឹងហើយបន្តមកយើងចុចមកហ្នឹងហើយរហូតដល់ជាប់ចឹងមកហ្នឹងហើយចឹងអានេះស្កតយើងកាត់ហើយចឹងយើងយកអ្វីហ្នឹងចឹងបន្ទាប់ពីយើងស្រែអ្វីដែលយើងចង់បានហើយនេះយើងចុចអានេះអាក្តារនេះចុចអាហ្នឹងហើយបន្ទាប់មកគឺយើងចុចអានេះម្ដងចាំមកម៉ាស៊ីនយើងដំណើរការហើយចាំមកម៉ាស៊ីនយើងដំណើរការហើយហ្នឹងហើយអញ្ចឹងម៉ាស៊ីនយើងដំណើរការណានេះអញ្ចឹងម៉ាស៊ីនយើងកាត់ហើយអញ្ចឹងបន្ទាប់ពីយើងកាត់ហើយអញ្ចឹងមកបាទកាត់អីចឹងហើយយើងបិទម៉ាស៊ីនមកហ្នឹងហើយយើងអានេះយើងយកទៅបិទឲ្យភ្ញៀវអញ្ចឹងណាហើយយើងបិទម៉ាស៊ីនវាមកនេះហើយម៉ាស៊ីនវាអញ្ចឹងពេលយើងធ្វើការធ្វើអីហើយយើងលុបវាអញ្ចឹងហ្នឹងហើយយើងលុបវាអញ្ចឹងមកនេះចុចអានេះមកបាទចុច no អញ្ចឹងមកហ្នឹងហើយបន្តមកហើយយើងចុចអានេះយើងបិទវាចុចហ្នឹងមកហើយបន្តមកនេះចុចអានេះហើយបន្តមកនេះចុចអានេះបិទតែប៉ុណ្្នឹងហើយចប់ហើយបន្ទាប់ពីវាដើរចប់ហើយម៉ាស៊ីនវាលេងដំណើរការចាំយើងទៅបិទភ្លើងនេះចប់ចាំមកវាអានេះវាលត់សិនអាហ្នឹងបន្ទាប់ពីយើងធ្វើការឲ្យរួចអញ្ចឹងណាហ្នឹងហើយអញ្ចឹងវាដំណើរការឲ្យវាឈប់ដំណើរការអញ្ចឹងយើងបិទអានេះវិញមកហ្នឹងហើយយើងបិទអាហ្នឹងហើយយើងដកដូចនេះមកចប់យល់ទេធីមគ្នាយើងបាទបើយល់ចាំអនុវត្តតាមហ្នឹងអរគុណ